អញ្ញាធននិងប្រជាប្រដ្ឋនៅក្នុងខេត្តបន្ទាយមានជ័យបាននាំគ្នាគោរពដួងព្រះវិញ្ញាណក្ខន្ធព្រះបរមរតនកោដ្ឋនេះព្រឹកថ្ងៃទី15ខែតុលាឆ្នាំ2015នេះនៅសាលប្រជុំសាលាខេត្តក្រមប្រឹក្សាខេត្តគណៈអភិបាលខេត្តបន្ទាយមានជ័យព្រមទាំងកងកម្លាំងប្រដាប់អាវុធមន្ត្រីរាជការប្រជាប្រដ្ឋប្រមាណជាង200នាក់បានចូលរួមគោរពដួងព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាខ្មែរព្រះបរមរតនកោដ្ឋគម្រប់ខួប3ឆ្នាំបន្ទាប់ពីអាដាមគូស៊ុំសរឿតអភិបាលខេត្តបន្ទាយមានជ័យបានលើកឡើងពីព្រះរាជជីវប្រវត្តិសង្ខេបរបស់ព្រះករុណាព្រះបាទនរោត្តមសីហនុព្រះបរមរតនកោដ្ឋរួចមកក៏ឈានដល់ពិធីគោរពព្រះវិញ្ញាណក្ខន្ធព្រះបរមរតនកោដ្ឋនិងឧទ្ទិសបង្សកូលថ្វាយព្រះរាជកុសលដល់ព្រះបរមរតនកោដ្ឋគូរំលឹកថាព្រះករុណាព្រះបាទនរោត្តមសីហនុព្រះបរមរតនកោដ្ឋបានយាងចូលព្រះទីវង្គតនៅថ្ងៃទី15ខែតុលាឆ្នាំ2012នៅទីក្រុងប៉េកាំងប្រទេសចិនទីដែលព្រះអង្គយាងទៅពិនិត្យព្រះរាជសុខភាពព្រះអង្គយាងចូលទីវង្គតក្នុងព្រះជន្មវិញ្ញាណមាយុ90ព្រះវស្សាសូមបញ្ជាក់ដែរថានៅក្នុងពិធីកាលពីព្រឹកមិញនេះក៏មានការចែកអំណោយដល់តាជីយាយជីផងដែរ